ក្លេចជាមួយខាងខេត្តរតនមានជ័យបាទប៉ិតណាខាងរតនមានជ័យជាខេត្តជួបព្រំដែនជាមួយនឹងប្រទេសថៃរហូតមកដល់ពេលនេះគឺនៅតែមានពលករខ្មែរយើងប្រមាណជាខ្ទង់រង្វង់400នាក់នៅក្នុងមួយថ្ងៃចា៎បាទនៅដែលបានត្រឡប់ពីថៃចូលមកក្នុងប្រទេសកម្ពុជារបស់យើងនៅខែរតនមានជ័យគឺអាដាមប៉ែនកសលអភិបាលខេត្តនិងជាប្រធានគណៈកម្មការបាទប្រធានគណៈកម្មការប្រយុទ្ធ ប្រឆាំងនឹងជំងឺកូវីដ-19ខេត្តនៅថ្ងៃទី14ខែមីនាម្សិលមិញនេះបានអំពាវនាវម្ដងហើយម្ដងទៀតនៅក្នុងការចាត់វិធានការរឹតបន្តឹងដល់ពលករឆ្លងដែនមកពីថៃចូលមកកម្ពុជាតាមច្រកអូស្មាច់និងច្រកជួមសង្ងាមទាំងអស់គឺមន្ត្រីមានការកិច្ចវេះចំពោះវិធានបីការពារ3កម្មរបស់សម្ដេចតេជោនិងវិធានការរបស់ក្រសួងសុខាភិបាលនៅក្នុងការធ្វើចាត់តឡីសាក់ឡាយស្របពេលដែលកូវីដ-19មិនទាន់មានសភាពធូរស្រាលនៅឡើយទេ ឯកឧត្តមតថាបញ្ហាជំងឺកូវីដ-19នៅលើពិភពលោកមិនទាន់មានសភាពធូរស្បើយនៅឡើយហើយពិសេសនោះគឺប្រទេសកម្ពុជាបច្ចុប្បន្នជំងឺកូវីដ-19កំពុងរាតត្បាតខ្លាំងចូលដល់សហគមន៍ហើយដែលជាបញ្ហាមួយគួរឲ្យបារម្ភនោះគឺគប្បីយើងត្រូវរួមគ្នាទប់ស្កាត់ការពារបញ្ហានេះឲ្យល្អប្រសើររត់នៅដល់អនាម័យស្អាតមានគម្លាតពីគ្នាចាប់ពីមួយម៉ែត្រកន្លះរាល់ការតាក់ទងផ្សេងៗបើមិនចាំបាច់មិនត្រូវដើររហូតចេញក្រៅផ្ទះឡើយ ឯកឧត្តមក៏បានបញ្ជាក់ថានៅក្នុងស្ថានភាពបែបនេះពលករទាំងអស់ដែលមានទីលំនៅធ្វើការងារនៅឯប្រទេសថៃត្រូវបន្តការអត់ធ្មត់ស្នាក់នៅមួយកន្លែងសិនកុំធ្វើដំណើរចេញចូលរហូតដល់រយៈការលួងលោមរបស់ក្រុមមេខ្យល់បោកបញ្ឆោតឲ្យសោះត្រូវរងចាំស្ថានភាពជំងឺកូវីដ-19មានសភាពធូរស្រាលហើយវិញនោះគឺចាំបន្តការងាររបស់គ្រូបន្តទៀតក៏មិនទាន់ហួសពេលដែរ ឯកឧត្តមតថាបច្ចុប្បន្ននេះស្ថានភាពពលករដែលបានស្នាក់នៅធ្វើចាត់តឡីស័កនៅក្នុងភូមិសាស្ត្រខេត្តរតនមានជ័យមានចំនួននៅសល់តែ900នាក់ជាងប៉ុណ្ណោះដោយសារតែពលករផ្សេងទៀតបានចាក់ចេញពីខេត្តនេះបន្តទៅខេត្តសមុយរបស់ខ្លួនតាមរថយន្តកងទ័ពដើម្បីធ្វើចាត់តឡីស័កបន្តតែអ្វីដែលបារម្ភនោះគឺចំនួនពលករនៅតែបន្តចូលមកជាបន្តបន្ទាប់នៅក្នុងមួយថ្ងៃមួយថ្ងៃមិនក្រោមពី400នាក់នោះទេដោយសារតែគណៈនេះឱកាសពិធីបុណ្យច
ងមកគឺប្រជាប្រដ្ឋរបស់យើងលោកសម្រុកចេញពីថៃមកគឺដោយសារតែគាត់គិតចេញពីជំងឺ COVID-19 ប៉ុន្តែថៃឥឡូវយើងឃើញថាគ្រប់គ្រងទទួលបានលទ្ធផលប្រសើរជាបណ្ដាបណ្ដាហើយទោះបីជាមិនទាន់ដាច់យ៉ាងណាប៉ុន្តែយើងឃើញថាអញ្ញាធរព្យាយាមធ្វើកិច្ចការនេះនឹងមានការចូលរួមពីប្រជាប្រដ្ឋរបស់គេយើងឃើញថាក៏រៀងស្រាលមកវិញតិចមកប៉ុន្តែយើងឃើញថាប្រជាប្រដ្ឋរបស់យើងពីមុនរត់ចេញពី COVID ពីថៃចូលមកខ្មែរឥឡូវដល់ទៅរៀងស្រាល COVID គាត់អត់សូវគិតពី COVID គាត់ទៅប្រញាប់មកស្រុកកំណើតដោយសារអាកាសចូលឆ្នាំចិត្តចូលមកដល់ទៅវិញចា៎បាទអញ្ចឹងបើសិនជាពួកគាត់ចូលមកពេលនេះគាត់ចូលរួមការធ្វើចតល័យស័កបើឲ្យបានត្រឹមត្រូវមកដល់ថ្ងៃចូលឆ្នាំល្មមណាអ្នកខ្លះគាត់គិតអញ្ចឹងណាបើសិនជាចូលឆ្នាំទៅគាត់មកគាត់មកដល់ហ្នឹងគាត់ថាចតល័យស័កឲ្យចប់ចូលឆ្នាំល្មមដែរបើអញ្ចឹងអ្នកខ្លះគាត់ចេះតែគិតអញ្ចឹងទៅគាត់ក៏សម្រុកមកប៉ុន្តែតាមការពិតទៅបងប្អូននៅក្នុងស្ថានភាព COVID-19 នេះបើទោះបីជាចូលឆ្នាំក៏ដោយមិនចូលឆ្នាំក៏ដោយយកល្អបងប្អូននៅមកកន្លែងបាទយកល្អនៅមកកន្លែងម្យ៉ាងបើសិនជាត្រឡប់ពីប្រទេសថៃបើថានៅប្រទេសថៃជាកន្លែងការងារផ្ដល់ប្រាក់ចំណូលផ្ដល់អីដែរគួរតែនៅកន្លែងនោះសិនបាទជួនកាលយើងចុះឡើងច្រើនស្ថានភាពប្រែប្រួលមិនល្អយ៉ាងណានោះវាទៅជាបាត់បង់ការងារទៅវិញប៉ុន្តែសម្រាប់បងប្អូនប្រជាពលរដ្ឋយើងដែលជាពលករមកចំនួនគាត់បាត់បង់ការងាររួចទៅហើយមិនគាត់មកនឹងរឿងផ្សេងប៉ុន្តែអ្នកខ្លះការងារនៅមានធ្វើនៅមានធ្វើគាត់នៅថាចង់ជួបជុំបងប្អូនចង់សុបាយក៏មកនឹងគួរថាកាត់បន្ថយបើដូចជាមិនសូវជាមានភាពចាំបាច់ទេមកជួបជុំអីពេល COVID ហ្នឹងចា